ឥឡូវកំពុងតែវេចខ្ចប់ឲ្យបងនៅខាងសៀមរាបនៅខាងកាឡាញ់ចំនួន10កញ្ចប់ Healthy 5និង Chroma 5ឥឡូវចេញទៅទៀតហើយនិយាយហ្នឹងវេចខ្ចប់ឲ្យគាត់ដើម្បីឲ្យទាន់ពេលវេលាហើយសម្រាប់បងប្អូនដែលកំងអាចកំងមកហើយកុំចាំយូរទៀតកុំចាំមើលសាច់ឈឺហើយមកកំងហើយយើងកំងមុនមកដើម្បីយើងទប់ស្កាត់ស្ដាយបងប្អូនយើងចំណាយពេលវេលាចិញ្ចឹមសត្វច្រើនហើយជាចំណាយធនធានច្រើនដល់ពេលយើងអត់ហ៊ានចំណាយលើចំណីអញ្ចឹងអឺលើថ្នាំអញ្ចឹងវាបាក់ដែរអញ្ចឹងយើងត្រូវតែចំណាយបានយើងបានផលមកវិញក្រាស់ក្រែលដែរហើយបើយើងមិនចំណាយវាដូចបោះចោលទៅទេអញ្ចឹងពេលខ្លះដល់ពេលមានរោគងាយលុកហើយយើងទៅធ្វើមិនទៀតយើងចាក់ពេលខ្លះចាក់កំជាវាស៊ាំហើយឥឡូវយើងរៀបឲ្យបានឲ្យបងនៅសៀមរាបទៅអឺ Chroma 5ហើយនិង Healthy 5បាទអរគុណដែលគាត់តែងតែគ្រប់គ្រងបាទអរគុណអរគុណខ្លាំងហើយចំពោះបងប្អូនដែលគ្រប់គ្រងសូមមេត្តាមកជួយជួយក្នុងការជួយ support អីវ៉ាន់ដែលជាស្នាដៃរបស់កូនខ្មែរក្រុមហ៊ុនវឌ្ឍនៈនេះក្រុមហ៊ុនវឌ្ឍនៈ Animal Eye នេះបាទផលិតឡើងដោយគ្រូសាស្ត្រាចារ្យនៅវិទ្យាល័យស្វាយរៀងនិងវិទ្យាល័យចៅមាសបាទសូមអរគុណបងប្អូនទាំងអស់គ្នា។